OK បងថ្ងៃនេះនាំសិស្សស្រីមកធ្វើ vlog ហើយអានេះគឺជាដីបលគ្រូក្នុងចំការតរេនប៉ុន្តែវាដោយសារតែកូនតរេនហ្នឹងវាដាំមួយរយៈមុនភ្លៀងទៅទឹកឡើងមកលិចគូងាប់អស់ខ្លាំងអញ្ចឹងណាបងនៅជាជាគេក្នុងបានសិតតែសិតដើមតរេនបលគ្រូនោះជាជាជាជុំវិញហ្នឹងហើយគឺក្តៅក្តៅក្តៅប៉ុន្តែកូនសិស្សឃ្លានតរេនកូននាំមកឲ្យដើររតែគីឡូបានផ្លែមួយផ្លែពីរផ្លែឲ្យហូបអញ្ចឹងព្រោះទិញនៅផ្សារក៏វាថ្លៃដែរ មើលក្បាលបានគុំក្តៅធំណាស់ព្រោះទិញនៅផ្សារវាថ្លៃមកផ្លែបាក់4 5ម៉ឺនរួចគ្នា4 5នាក់ទិញ4 5ផ្លែគឺលោកគ្រូអស់លុយច្រើនដល់ពេលអញ្ចឹងមានតែនងកូនសិស្សមកព្រៃមកចការហ្នឹងគឺដើរខ្វេះខ្វៀវខ្វេះខ្វៀវវែកបៃវែកអីឲ្យមើលផ្លែត្រេនគេលោកបានអញ្ចឹងណាមកអញ្ចឹងដឹងថាបានមកទស្សនាវីដេអូមួយគ្រូអូនេះនេះក្បាត់ក្បាត់ក្បាត់ដល់ដល់ក្បាត់ក្បាត់យកកូនក្បាត់មកដែរកូនសោះកូនសោះយកកូនក្បាត់មកអត់អូយកកូនក្បាត់នេះមកមកផ្លែមកអើយផ្លែវាដោយសារវានៅនេះវាអត់សូវល្អបងប្អូនឃើញស្រាប់វាអត់សូវល្អដល់ពេលវាអត់សូវល្អផ្លែវាក៏វាមិនទៅជានេះដែរកប់កប់យ៉ាត់ទៅរៀនត្រូវក្បាលគ្រូទប់ទីទីដាច់តងអឺ អ៊ុយតងញាក់ អាតងវានេះបងប្អូននេះគឺតងវាអញ្ចឹងបដូរតងវាគឺដូចចកោះអញ្ចឹងវាឈើអញ្ចឹងតែក៏អូបឈ្ងុយបានផ្លែអត់ខាត់ជើងហ្នឹងណាភាសាយើងទុកចោលយកអត់សូវប្រើជីបងប្អូនព្រោះអត់សូវប្រើជីផ្លែបែបធម្មជាតិតែឆ្ងាញ់នេះនេះកូននេះផ្លែទៀតអានេះលោកគ្រូប្រកាត់ជាមួយដើមចេកដល់ពេលប្រកាត់ជាមួយដើមចេកវាផ្លែមកកណាត់លើចេកមកកណាត់លើតរេនចាបងនេះយើងធ្វើការកាត់នេះសម្បូរច្រើនទៀតមួយហើយ តរេនពិតហ្មង ពិត មានតរេនចូលណា អាមើលទៀតមកមើលទៀតមើលអូនេះមួយទៀត ទុំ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  ហ៎ ទុំហី ទុំហី ចាអត់ទេគ្រូបើចង់ដឹងតតែយើងនឹកតងវាបានដឹងថាតរេនបើតងវាផ្អែមនឹងតរេននឹងទុំអាលិតហើយមើលចង់ដឹងគ្រូលិតហើយអត់ទេរៀលទុំហី100%អឺទុំមែនតាអស់បានតែ3ស៊ីគ្រាន់គ្រាន់គាត់តា គ្រាន់ហើយគ្រាន់នេះចែកគ្នាទៅបងប្អូនយើងគ្រាន់ទេដឹងហ្មងទាញហ្មងនេះបងនេះតងវាឈ្ងុយហ្មងអូខេបងបាយបាយ។